កាយសบายចិត្តព្រោះអីព្រោះផ្លូវអារម្មណ៍ត្រូវផ្លូវអារម្មណ៍ត្រូវនៅខាងក្នុងហ៎យល់ទេដល់ពេលអញ្ចឹងយើងសบายអារម្មណ៍គិតយល់ដល់សบายអារម្មណ៍គិតយល់ក្នុងហ៎សบายអារម្មណ៍នោះដល់កាយមិនយើងផងហ្នឹងអើមិនប្រើកាយឲ្យពិបាកតិចទៅឲ្យសบายចិត្តយល់ទេហើយធ្វើម៉េចបើយើងចង់ជួយគេហ៎ហើយបើមិនយកកាយយើងទៅជួយមិនមិនកើតមិនបានជួយមិនដោះផ្លូវចិត្តទៅកើតយល់ទេមិនធូរចិត្តអញ្ចឹងយកកាយយើងហត់នឿយទៅខំប្រឹងក្មួយក្មួយរាល់ថ្ងៃខំប្រឹងធ្វើការជួនកាលយប់យប់អីវាធ្វើម៉ោង6យប់ដល់ម៉ោង2 10អីយប់វាបខំខ្លាចទឹកលិចលោកមកនោះវាធ្វើវាសប្បាយចិត្តនឹងធ្វើហើយពួកវានោះមើលមកមើលមកវាថាអូយពួកអានឹងចាញ់បោកខំវាសនាធ្វើទាំងយប់ទាំងថ្ងៃអត់បានលុយផងហត់កាយសប្បាយចិត្តពួកវិញ្ញាណនៅក្នុងអយើងមិនមែនសបកទេយល់ទេយើងជាវិញ្ញាណវិញ្ញាណមានផ្លូវអារម្មណ៍ត្រូវដឹងដល់គិតហេតុផលយល់អញ្ចឹងយល់ថាម៉េចហើយដល់ពេលអាយល់នោះបានអីធ្វើបើវិញ្ញាណនោះអត់ជាខ្សែកម្លាំងសុទ្ធឬប្រែជាដឹងមកធ្វើឲ្យកើត មិនប្រើសបកកាយធ្វើអើសបកកាយហត់តិចទៅហត់កាយសบายចិត្តហើយបើវាសបកកាយហ្នឹងយល់ទេសកាយទៅថៃហ្នឹងវាសបកកាយអូទៅហត់កាយសบายចិត្តមិនកើតហត់កាយហត់ចិត្តហ៎យល់ទេអញ្ចឹងហើយបានប្តីវាប្តីវាខំធ្វើការចង់ងាប់ចង់រស់ហើយវានៅចង់បានចង់បានវាចង់បានបងឯងមិនដែលទិញអីឲ្យអូនគ្មានអារម្មណ៍ថាចុះបើវាស្រឡាញ់ប្តីចុះបើឃើញប្តីវាហត់ចឹងវាសប្បាយដែរដើម្បីឲ្យបានរបស់អីឲ្យវានេះវាឲ្យតែឃើញប្តីវាបានអីទិញអីឲ្យវាវាសប្បាយអាត្រង់ប្តីវាហត់នោះវាអត់ដឹងទេអីឲ្យតែបានទៅវាវាសបកវាសបកយល់ទេវាសបកនោះវាចង់បានចឹងវាបច្ចាក់រហូតគឺរកអារម្មណ៍យល់ទៅអត់ឃើញទេស្រឡាញ់គេណាស់ហើយចុះឃើញគ្នាឃើញគ្នាពិបាកហើយមិនក៏មិនក៏មិនក៏អត់ដឹងពិបាកយល់ទេនៅតែគេទិញអីឲ្យមកសបាយយើងយើងប្តីប្រពន្ធដល់ពេលឃើញប្តីប្តីប្រពន្ធពិបាកចឹងហើយកុំទិញបងឯងកុំទិញកុំទិញកុំទិញបងឯងពិបាកខ្ញុំពិបាកដូចគ្នាទេហើយបងឯងទិញមកធ្វើអីហាបងឯងពិបាកខ្ញុំពិបាកដែរណាយល់ទេយើងហត់កាយសบายចិត្តពួកយើងចិត្តយើងយើងនៅក្នុងហ៎យល់ទេហើយវាបើកាយវាអីយល់ទេហត់កាយហត់ចិត្តហ៎មានអីសบายចិត្តយល់ទេអាហ្នឹងហើយគេហៅមោហៈនោះហ្គេមហ្នឹងហ្គេមគិតហេតុផលយល់ទេប៉ុន្តែគិតហេតុផលមុនគេបំផុតណាគិតហេតុផលកម្មការលោកីឲ្យបានអនត្តាសិនអនិច្ចំទុក្ខំអនត្តាសិនឲ្យបានមេគុណអនត្តាសិនមានផ្លូវអារម្មណ៍ត្រូវបានមកនៅក្នុងលោកីរស់ដោយដោយគិតហេតុផលយល់យើងជាវិញ្ញាណហើយវាសួរមកឲ្យតែសួរមកគឺថាឲ្យគិតទៅឃើញវាមានខ្លួនជាសត្វរហូតមើលសួរអាជាមកលោកគ្រូខ្ញុំមកបើស្លាប់សត្វចេះចេះបានបនបានបាបអត់លោកគ្រូខ្ញុំធ្វើអញ្ចេះទៅបានបនអត់ខ្ញុំធ្វើបនចេះបើខ្ញុំអត់បានឧទ្ទិសបានបនអត់អាជាគេវិញនិយាយបានបនចេះបានបាបចេះចេះបើអញវិញថាហើយតែអនត្តាសិនណាវិញសិនណាបាត់វិញសិនណាដាក់ធေါ်យល់ណាស្លាប់មកបាបអត់ថាស្លាប់ធေါ်សិនទៅយល់ឲ្យបាត់មោហៈសិនឲ្យបាត់ឈួតហ្នឹងសិនកុំអាលគិតរឿងស្លាប់អីបានបនយល់ទេស្លាប់បានបនស្លាប់បានបាបអីហ្នឹងណាស្លាប់បាបស្លាប់បនបនបាបបនបាបបនបាបថាមកពីក្នុងអារម្មណ៍វាថាវាជាសត្វយល់ទេវង្វេងភពនឹងមានគិតហេតុផលតកៈច្រឡំណាអាអាអតេបុកជាមួយអតេវិញ្ញាណនៅក្នុងសាលាយណៈដឹងថាមានអីប៉ាំងចេញឈាមប៉ុន្តែវិញ្ញាណគិតទ្វាខួរមកតេហើយតេបុកបញ្ចូលគ្នាវាកើនតាកើនតេនោះយល់ទេវាកើនមែនបូកចូលគ្នាបុកគ្នាទៅវាវាកើនមែនមិនកើនតទេទេបើកើនតទេហែងអយភ័យត្រូវភ័យបើបានយុរន្តីមកភ័យទៅហើយវាបានយុរន្តីអឈួតបានផ្ទះច្រើនមកអហើយនៅស្ដាប់ធម៌មិនជាប់កគូទេប្រញាប់តែមើលផ្ទះខ្លាចគេលួចខ្លាចភ័យពួកគេយកដីយកអីអូឡប់ឡប់ឡប់យល់ទេវែងទាំងអស់ វិញឯងឯងមើលមកមិនឃើញវិញវិញទាំងអស់ក្នុងក្នុងលោកីនឹងវិញទាំងអស់គឺថារបស់ត្រូវភ័យវាទៅជាអរបស់ត្រូវអទៅទៅភ័យមកស្ដាប់ធម៌នេះអតាពពុទ្ធថាស្ដាប់ធម៌កើតបញ្ញាហ្នឹងមានបញ្ញាហ្នឹងហើយវិញ្ញាណនោះគិតហេតុផលបាននោះយល់ទេវិញ្ញាណយកតាមមួយនោះមានបញ្ញានោះមានយកអីបានហើយវាយកភាសាទាំងអស់វិញហ៎អញ្ចឹងបានពូនិយាយថាក្នុងជីវិតរស់នៅរបស់សត្វហ្នឹងរឿងធំជាងគេគឺមោហៈហ្នឹងឯងគឺគិតហេតុផលបានហ្នឹងឯងយល់ទេរឿងវង្វេងហ្នឹងហើយបើកាស៊ីយ៉ូបូកលេខទៅបូកលេខទៅវាមិនត្រូវគឺគ្រាន់ថាកាស៊ីយ៉ូនឹងខុសប៉ុន្តែអានេះបូកតកៈមិនត្រូវគេប្រាប់ថាអានេះគឺវង្វេងវាបូកខុសហ៎វាបូកថាភាសាភាសាមានបុកជាមួយសាលាយតនៈមានបុកប៉ាំងទៅឃើញឃើញភពនឹងមានអូភពនឹងមានសบายចិត្តហ្មងវែងមោហៈយល់ទេតាប៉ុណ្្នឹងសិនណា